ំម្នាក់ឯងអរ៉ាកណ្ដោចកណ្ដែងក្នុងចិត្តច្របល់មិនសុខនឹកមីងនឹកពូនឹកបងនឹកអូននៅស្រង់ធ្លាប់រស់ជួបចំថ្ងៃយំឥឡូវឆ្ងាយស្រុកម្នាក់អើឃើញគេជួបជុំខ្ញុំសែនស្រណោះមានតែ Facebook ប៉ុណ្ណោះឲ្យខ្ញុំបានឃើញបងប្អូនមើលសោចម្នាក់ឯងខំប្រឡែងទៅពីចំណាទឹកភ្នែកស្រស់ហូរលាយបាអ្នកពុកអ្នកម្ដាយអ្នកអ៊ំយីតាចង់វិលត្រឡប់ទៅស្រុកបំរើម៉ែឪក្លៀតច្រើនឆ្នាំទៅនឹងផ្ទះស្ទើរបែកអរ៉ាមកកាន់តែចាំពុំក៏ជួយហើយណាឃើញគេជួបជុំគ្រួសារទឹកទាំងយប់ទាំងថ្ងៃក៏ព្រោះតែចង់បានលុយប្រឹងធ្វើមិនដេកមិនពួនកូនសូមសន្យាឆ្នាំក្រោយនឹងបានជួបជួបជួបបុកជួបម៉ែបងប្អូនជួបជុំរីករាយជួបរៀងរហូតចង់បានលុយប្រឹងធ្វើមិនដេកមិនពួនកូនសូមសន្យាឆ្នាំក្រោយនឹងបានជួបជួបជួបបុកជួបម៉ែបងប្អូនជួបជុំរីករាយជួបរៀងរាល់ពេល